Emmanuel Macron និង Naarendra Modi អំពាវនាវឲ្យបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនកាលពីថ្ងៃពុតិទី4ឧសភាប្រធានាធិបតីបារាំងបានទៅទួញនយោបាយរដ្ឋមន្ត្រីឥណ្ឌាលោក Naarendra Modi នៅវិមាន Elysée ដើម្បីកិច្ចសន្ទនាទ្វេភាគីប្រមុខនៃដឹកនាំទាំងពីរបានអំពាវនាវឲ្យបញ្ឈប់ជាបន្តនៅសង្គ្រាមនៅអ៊ុយក្រែនឥណ្ឌាបានដីសើរការដាក់ទណ្ឌកម្មទលំទលាយប្រឆាំងនឹងរុស្ស៊ីបន្ទាប់ពីអាល្លឺម៉ង់និងដាណឺម៉ាក នាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមោឌីបានបន្តការធ្វើដំណើរមកបារាំងលោកត្រូវបានទទួលស្វាគមន៍នៅវិមានអេលីសេដោយប្រធានាធិបតីអេម៉ានូអែលម៉ាក្រុងទាំងអស់គ្នាប្រមុខមេដឹកនាំបានអំពាវនាវឲ្យមានការបញ្ឈប់ជាបន្ទាន់នៅសង្គ្រាមនៅប្រទេសអ៊ុយក្រែនពួកគេបានគូបញ្ជាក់ថាបារាំងនិងឥណ្ឌាបានសំដាយលើការព្រួយបារម្ភដល់ជ្រុលជ្រៅចំពោះវិបត្តិមនុស្សធម៌និងចំនួនដែលចេះតើបន្តនៅអ៊ុយក្រែន ប្រទេសទាំងពីរបានតកោតទោដោយគ្មានការអោតអោននៅព្រឹត្តិការណ៍ដែលប្រជាជនស៊ីវិលត្រូវបានសម្ lambda នៅអ៊ុយក្រែនហើយអំពាវនាវឱ្យមានការបញ្ឈប់ជាបន្តនៅសង្គ្រាមនេះដើម្បីឱ្យភាគីជំលោះជົບជុំគ្នាដើម្បីលើកកំពស់កិច្ចសន្តិភាពនិងការទូតនិងដើម្បីបញ្ចៀតភ្លាមៗក្នុងការជិះចាប់របស់ប្រជាជនប៉ុន្តែបារាំងបានតកោតទោការឈ្លានពានខុសច្បាប់និងអយុត្តិធម៌របស់តេហីរុស្សីប្រឆាំងនឹងអ៊ុយក្រែនចំណែកឥណ្ឌាស្វ័យរកត្រលយៈភាពដ៏លម្បា រវាងប្រចាំប្រទេសនឹងរុស្ស៊ីដែលជាអ្នកផ្ដល់ឲ្យឥណ្ឌានៅផ្នែកដ៏ធំនៅដំណើរការរបស់ខ្លួនមានវិស័យធម៌ពលនិងអាវុធឥណ្ឌាត ॉम នឹងថ្កោលទោប ਾਕ ចំហប្រឆាំងនឹងការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែនប៉ុន្តែអំពាវនាវឲ្យមានកិច្ចសន្តិភាពដើម្បីបញ្ចប់ចំលោះសង្គ្រាមនៅអ៊ុយក្រែនហុចផលវិបាកលើពីសាភៀអឺរ៉ុបទៅទៀតប្រទេសបារាំងចង់ជួយឥណ្ឌាដើម្បីឲ្យមានភាពចម្រោះនៃការគ្រប់កងធម៌ពលប្រទេសទាំងពីរក៏បាននិយាយអំពីការតាំងចិត្ត ដើម្បីឆ្លើយតបនឹងវិបាកក្នុងរបៀបធ្វើສໍາរ aop ស្រួលនិងជាលក្ខណៈពហុភាគីចំពោះហានិភ័យនៃភាពកណ្ដើធ្ងន់ធ្ងរនៃវិបត្តិចំណីអាហារដែលសារតែចំនួននៅអ៊ុយក្រែនដែលប្រទេសនេះគឺជាប្រទេសផលិតស្រូវសាឡីដ៏សំខាន់នៅលើពិភពលោកលោកនារិនត្រាមោឌីគឺជាប្រមុខរដ្ឋបារទេសទី១ដែលបានធ្វើការអញ្ជើញរបស់លោកអេម៉ានូអែលម៉ាក្រុងចាប់តាំងពីលោកជොបឆ្នោតធ្វើជាប្រធាននីតិប្បញ្ញត្តិបដិបារាំងសាជាថ្មី ដំណើររបស់លោកនាយករដ្ឋមន្ត្រីឥណ្ឌាមកអរ៉ុមដែលចេញពីបែកឡាំងកូ pênhage នឹងកិច្ចប្រជុំកម្ពុលនៃប្រទេសចុងខាងជើងនិងមកដល់ប៉ារីសគឺសំដៅពង្រឹងភាពជាដៃគូពាណិជ្ជកម្មមានជាអាចនៅក្នុងវិស័យពាណិជ្ជកម្មធាមពលនិងការអភិវឌ្ឍដែលមានចេរភាពមេដឹកនាំបារាំងនិងឥណ្ឌាក៏បានបញ្ជាក់សារជាថ្មីអំពីឆន្ទៈរបស់ពួកគេពង្រីកវិសាលភាពដៃគូជាយុទ្ធសាស្ត្របារាំងឥណ្ឌាជាពិសេសនៅក្នុងតំបន់ Indo-Pacific នេះគឺជាដៃគូមួយដែលប្រែប្រែខ្លាយជាកាន់តែមានសារៈសំខាន់ចាប់តាំងពីចក្រពុទ្ធអង់គ្លេសសាររអាមេរិកអូស្ត្រាលីចុះក្នុងកិច្ចការសញ្ញាសន្តិសុខឬ AUKUS ដែលផាត់បារាំងចេញក្រៅពីមិនសប្បាយចិត្តលឺសំណុំរឿងនេះវាមួយទឹកជាមួយទីក្រុងកាំបេរ៉ាដៃគូឥណ្ឌាបារាំងក្នុងក្របដង្ដប់លើវិស័យការពិជិតជាមួយនឹងការធ្វើលំហាត់សមយុទ្ធយោធាជាមួយគ្នានៅក្នុងមហាសម្បត្តិឥណ្ឌានាពេលអនាគតនិងវិស័យសន្តិសុខ គណិតកម្មវិនិយោគបណ្ដាញអ៊ីនធឺណិតសុខភាពនឹងការអភិវឌ្ឍឲ្យមានចេរភាពចំណាយសម្ពនសម្បត្តិផ្នែកធម្មពលក៏ការឡើងវិញប្រទេសទាំងពីរប្រាថ្នាពង្រឹងកិច្ចសហប្រតិបត្តិការរបស់ពួកគេពះពាល់នឹងធម្មពលអ៊ីត្រូសែនមិនបញ្ភាកាបនដើម្បីស្ថាបនាភាពជាដៃគូឧស្សាហកម្មដ៏មានសក្តានុពលមួយ